ខ្ញុំអង្គុយបេះហ្មងបងប្អូននេះស្រួលមែនតើអង្គុយបេះតែម្ដងអូវ៉ាវអូយបងប្អូននៅដំណងហ៎ហ៎អូកាប់សេរីខ្លែបខ្លែបសាហាវបងប្អូនអើយអំបិលទេអូយគឺជូអែមជូអែមឆ្ងាញ់ហ៎បងប្អូនត្រូវរួយបើមិនទេយើងខ្លាំងមែនតើសួស្តីបងប្អូនទាំងអស់គ្នានិយាយទៅមានចានអំបិលមួយចានក្នុងដៃនេះពុកម្ដាយឆ្លើយឆ្លារមើលផ្លែឈើត្រូវញ៉ាំឥឡូវឃើញដាំតំបាយបងប្អូនដាំតំបាយនេះនៅទូចពេកអត់មានផ្លែមានអំបិលមានដាំហើយមានតំបាយទៀតបងប្អូនមានខ្លះនេះក្តឹបទៅទឿអត់ដល់ម្ដងញ៉ាំទេបងប្អូននេះផ្លែដែរប៉ុន្តែវាទូចទេទូចពេកទៅញ៉ាំអត់ទាន់បានទេបងប្អូនដាំតំបាយនេះទូចទៅមានផ្លែហើយតែឃើញដាំមួយថ្ងៃនេះអូដល់ចង់សត់ពូកាគាត់ឃើញដាក់អីញ៉ាំនេះឃើញខ្លាំងឃើញខ្លាំងនេះបើមកចានណ៎ហើយបងប្អូនទាំងអស់គ្នាបន្តពីដើរចុះដើរឡើងនេះបងប្អូនក៏ឃើញដើមទ្រេនមួយនេះគឺដំណងមែនតើអញ្ចឹងក៏ចង់បង្ហាញបងប្អូនបន្តិចទៅមិនរកឃើញរបស់ញ៉ាំជាមួយអំបិលទេទេគឺរកឃើញផ្លែទុរេនធំមែនតើបងប្អូននេះផ្លែនេះចូល6 7គីឡូហើយធំខ្លាំងណាស់បងប្អូនហើយដើមវាក៏ធំដែរហើយផ្លែច្រើនទៀតណាបងប្អូននៅខាងលើទៀតសិតតែធំធំទាំងអស់ដើមហ្នឹងនិយាយទៅមកផ្លែដើមហ្នឹងចូល30 40ផ្លែហើយហើយផ្លែមួយមួយគឺធំល្អមែនតើបងប្អូនឥឡូវខ្ញុំដើររកទៀតណាចុះដើរឡើងបញ្ជការនឹងតែម្ដងបងអូនទីបំផុតយើងយកទៅឃើញហើយយេបងប្អូនអូយសប្បាយចិត្តមែនតើនិយាយថាដើរហត់ណាបងប្អូនពេលថ្ងៃយកក្តៅហើយហត់បែកញើសខ្លាំងមែនតើឥឡូវទៅឃើញបងប្អូនអើយនេះទៅឃើញគឺពេញចិត្តមែនតើសិតតាផ្លែបងប្អូនគឺផ្លែភ្ញៀវអូយកាន់អំបិលមកមិនខកបំណងទេឥឡូវមានតុកមានអីមកកាផ្លែនៅក្រោមដើមតែម្ដងបងប្អូនមើលផ្លែរបស់គេមើលល្អមែនតើបងប្អូនអើយបន្ទាប់ពីដើរជាច្រើនគីឡូម៉ែត្រឡើងហត់ពេញហ្នឹងឥឡូវយើងបានឃើញដើមដែលយើងត្រូវញ៉ាំមួយបន្ទះបងប្អូននេះផ្លែឈៀវហត់បងប្អូនល្អមែនតើបងប្អូនអើយសាច់ខ្លែបរបស់គេកណ្ដូងញ៉ាំណាឥឡូវធំអត់បានទេច្រលក់ទាំងហត់ហ្នឹងបងប្អូនដាក់អំបិលមួយសិនអូ my god អូជុំអែមឆ្ងាញ់មែនទែនបងប្អូនហើយខ្ញុំគាត់ដែរអត់ដឹងស្គាល់ដើមភ្ញៀវបងប្អូនធ្លាប់តែញ៉ាំផ្លែភ្ញៀវប៉ុន្តែអត់ស្គាល់ដើមភ្ញៀវទេឥឡូវមកមើលដើមភ្ញៀវជាមួយខ្ញុំទាំងអស់គ្នាបងប្អូននេះដើមភ្ញៀវគឺបែបនេះឯងបងប្អូនផ្លែគឺជាកោមហើយតាមនេះវាបងប្អូនតាមមេតាមដើមរបស់វាគឺល្អមើលមែនតើម្ដងហើយភ្ញៀវនេះគឺយើងបានបេះផ្លាស់អស់ហើយបានវារៀងស្បាយខាងលើបងប្អូនអាពេលវាផ្លែដំបូងគឺខាប់សាហាវតែម្ដងចកោមស្អាតបងប្អូនណាអូវែងវែងមែនតើហើយផ្លែធំធំហើយរសជាតិគឺផ្អែមឆ្ងាញ់មែនតើនេះបងប្អូនឥឡូវគឺភ្លក់ឲ្យមើលមួយបងប្អូនដំណងណាអូនៅក្តៀតចេះបងប្អូនបានបកបានហើយអំបិលទេរបស់យើងមើលទៅបងប្អូនអើយក៏ដំណងមែនតែនហើយមើលផ្លែភ្ញៀវហ៎អូកាប់សេរីផ្លែផ្លែសាហាវបងប្អូនអើយអំបិលទេអូយគឺជូអែមឆ្ងាញ់ហ៎បងប្អូនត្រូវរួយអំបិលទេយើងខ្លាំងមែនតែនឆ្ងាញ់ណាស់បងប្អូននិយាយទៅសេចក្តីសុខបងប្អូនបានមកញ៉ាំក្រោមដើមនេះគឺរសជាតិឆ្ងាញ់មែនទែនបងប្អូនបងប្អូនឃើញវីដេអូនេះហើយប្រកាសជាចង់ញ៉ាំភ្ញៀវហើយគឺឆ្ងាញ់មែនទែនបងប្អូនអើយនេះមើលគឺផ្លែគ្រប់មេគ្រប់ដើមតែម្ដងនេះប្រកាសរបស់គេអូយនេះយើងបែរអស់ខ្លះណាបងប្អូនឲ្យសានតិចទេបើថាពីមុនមកគឺផ្លែស្អាតមែនទែនបងប្អូនហើយបេះមួយទៀតនេះតែយើងកាច់មកចកោមកទៅគឺថាភ្ញៀវយើងຕົមអស់ហើយហ្នឹងបងប្អូនតែយើងបេះទៅមកទៅអញ្ចឹងអង្គុយបេះហ្មងបងប្អូននេះស្រួលមែនតើអង្គុយបេះតែម្ដងអូវ៉ាវអូយបងប្អូននៅដំណងបេះយកតែម្ដងស្រួលបេះមែនតើវានៅអង្គុលហើយផ្លែចកោមទៅយើងកាន់បេះហ្មងណាអូ
អានេះវារៀងអន់សបកតិចបងប្អូនអន់សបកតិចរៀងខ្មៅខ្មៅប៉ុន្តែផ្លែវានេះវាគឺល្អមែនតែនសាច់វាសាច់វាគឺល្អហើយនេះខ្ញុំមកទុកលើតុកសិនវ៉ាវឥឡូវខ្ញុំចាប់ផ្ដើមបកបន្តទៀតណាបងប្អូនបកក្រឡុកអំបិលតែម្ដងអូប្រឡាក់ដៃអស់លីងអូហ្នឹងហើយបងប្អូនទាំងអស់គ្នាអូសូហ្វ្រេសមែនតើញ៉ាំនៅក្រោមដើមអីសុកណាបងប្អូនហើយបានភ្ញៀវយើងរសជាតិឆ្ងាញ់ទៀតកាប់សេរីតែម្ដងហ្នឹងហើយបងប្អូនទាំងអស់គ្នាអូជីវិតអ្នកសុកចំការមានអីនេះទេបងប្អូនមានតែប៉ុណ្្នឹងឯងហើយអរទីចង់ចាប់វីដេអូនេះគឺចង់បែរប្រវត្តិ background ឲ្យបងប្អូនមើលខាងនេះម្ដងគឺទេសភាពស្រុកសំការចាំហើយបងប្អូននៅខាងស្រុកសំឡូតបងប្អូននិយាយទៅផ្លែឈើគ្រប់មុខឆ្ងាញ់មែនតើបងប្អូនធម្មជាតិទៀតឥឡូវបងប្អូនមើលទេសភាពខាងក្រោយខ្នងខ្ញុំហើយនឹងខ្លាមជាមួយនឹងខ្ញុំញ៉ាំអំបិលទេជាមួយភ្ញៀវបងប្អូនអូអែមែនតើឆ្ងាញ់អរគុណបងប្អូនទាំងអស់គ្នាបាយបាយ